បាទសួស្តីប្រិយមិត្ត Squad Legend ទាំងអស់គ្នាថ្ងៃបណ្ដាយជួបមកខ្ញុំបាទទៀតហើយបាទថ្ងៃនេះបណ្ដាយពួកខ្ញុំនិយាយពីពាក់ព័ន្ធនឹងការ update របស់ ehm CVD បាទវីដេអូ update របស់ CVD គឺខ្ញុំបានធ្វើពីមុនឲ្យនៅ server ពីមុនណាដូច្នេះហើយដសារតែខ្ញុំបាទគឺខ្ញុំផ្លាស់ប្រដុំមកលេងនៅ server Squad Legend វិញដូច្នេះតើបធ្វើឲ្យខ្ញុំបាទ update ឲ្យប្រិយមិត្តសារជាថ្មីបាទ អ alé នេះខ hey, oh oh ្ញុំអ້ອຍអ្នកទាំងអស់គ្នាខາດពីយូរបាទគឺយើងកលែកមកមើលបាទ CVD ដែលយើងផងភៀបនឹង update បាទគឺ CVD បាទប៉ាក់នេះគឺលែងဖြាកចរាចរណ៍ឬលែងតែនេះទេបាទគឺលែងតែ2 state ទេប៉ុន្តែបើចាំបាន3 state ក៏បានដែរបាទនៅសារតែ CVD ប៉ាក់ហ្នឹងវារៀងភុយបាទអសត្រូវតាននេះ ដូច្នេះហើយគឺតម្រូវដាក់អាប់បីステតែម្ដងបាទគឺទី1បាទឥឡូវខ្ញុំปรับទោះត្រួទី1គឺយើងអាប់ STR ជាមួយនឹង AGI ហើយនឹង VIT បាទដែលសាសប៉នេះគឺជាប៉អត្តបាទអត្តៈគឺប៉នេះគឺធ្វើការជាមួយនឹងអត្តៈចរែនហើយនឹងធ្វើការជាពិសេសគឺ STR បាទ ដំណ ላይ ដំណបីវាឡើងអីហ្នឹងណាហើយប៉ហ្នឹងគឺវាយឈ្មោះបាទដូច្នេះហើយវាអាប់ស្តេតមិន copy ប៉ BC ប្រហែលទេបាទគឺអាប់អាប់ STR HGI ជាមួយនឹង VIT ហើយប៉ហ្នឹងគឺវាយឈ្មោះស្រាប់ហើយដូច្នេះហើយយើងមិនចាំបាច់ជាយកអឺ state តើអ្នកថាបូក HGI ច្រើន STR ច្រើនកូសផងទៅគឺផ្ដោតសំខាន់បាទគឺឲ្យវាតាន់តិចតើបាទព្រោះអីប៉នេះបើបើយើងអាប់យកទៅវាយឈ្មោះសុទ្ធតែម្ងគឺ ចូលទៅដល់តុបជើងរបស់ SM 100ទេបាទយ៉ាងច្រើនគឺ3ជើងគឺបាយបាយឯងបាទប៉ុន្តែបើអាប់តាមខ្ញុំនេះគឺយើងយកវាយផងគឺយើងយកនេះផងណាគឺយើងយកតុបជើងផងណាគឺថាយើងអាប់យកវាយឈឺហើយក៏វារៀងតាន់ផងដែរអញ្ចឹងដូច្នេះហើយឥឡូវកុំអោយខាត់ពេលយូរបាទគឺខ្ញុំអត់ទាន់អាប់ស្តេតទេបាទគឺយើងយកនេះតែម្ដងគឺយកយើងអាប់ស្តេតធម្មតាតែម្ដងហើយយើងស៊ីនំតែម្ដងទៅបាទ អឺស៊ីនោមបាទស៊ីនោមស៊ីនោមអាប់តែម្ដងបាទឥឡូវយើងស៊ីមុនខេកមួយហើយយើងស៊ីនោមអានធី STO ហើយនោមអ ոլ មួយមកហើយបន្តមកទៀតបាទនេះឃើញកាសធីអររបស់យើងបាទ2000ឥឡូវគឺយើងអាប់បាទមើល2000អញ្ចឹងគឺយើងអាប់យើងអាប់500បាទគឺអាប់យកមួយតែម្ដងទៅបាទពួកអី SEO យើងច្រើនក៏វាល្អដែរហើយចំពោះ AI ក៏យើងគួរតែអាប់ដែរបាទគួរតែអាប់ អាប់ធឹងគូសំណៃទៅបាទអាប់300អីចឹងទៅហើយសោប្រមាណយើងអាប់ VIT ណាដូចសាសតបយើងនេះគឺប៉វាយដែរហើយក៏វាចង់ឲ្យវារៀងតាន់តិចដែរណាមួយប៉នឹងវាវាយឈ្មោះស្រាប់ចឹងណាយើងបូករៀងបាទហើយសំខាន់គឺយើងបូកឈៀមរៀងជ្រើតិចទៅដើម្បីរៀងតាន់ជាងមុនបាទហើយនេះគឺខ្ញុំអាប់ STR បាទចំនួន500 បាទបាទមកខ្ញុំនេះបើសិនជាប្រិមတ်ទាំងអស់គ្នាចង់ផុយប៉ុន្តែវៃរៀងឈឺជឹងមុនទៀតគឺប្រិមတ်អាចអាប់ត SCOR ជាមួយ AGI បានហើយប៉ុន្តែចំពោះខ្ញុំខ្ញុំអត់ចង់ឲ្យវាផុយពេកបាទផុយខ្លាំងណា CVD ណាពេលយើងអាប់ SCOR ជាមួយ AGI សតគឺផុយផុយខ្លាំងហ្នឹងដូច្នេះហើយយើងអាប់ STR ជាមួយនឹង AGI ហើយបន្ថែម VIT តិចមកគឺវាល្អអញ្ចឹងណាឥឡូវនេះអូខេគឺខ្ញុំអាប់ STR ចំនួន500បាទឥឡូវគឺខ្ញុំឃ្លីកសិនបាទគឺអត់តយកជាការទេ បាទឥឡូវនេះគឺ SEO ខ្ញុំឡើងដល់2700ហើយបន្ទាប់មកទៀតបាទអ្នកនរគ្នាឃើញហើយបាទ VIT ហើយនឹង SEO ហើយអឺអស្ចារ្យ VIT ជាមួយ AGI អឺមកខ្ញុំគិតទៅខ្ញុំគិតថាខ្ញុំយក VIT បាទចំនួន300បាទរៀងតាន់ជាងមុនបន្តិចបាទស ਾਬ ប៉នឹងមានផុយហើយបន្ទាប់មកគឺស ਾਬ ព័ိုင်းគឺខ្ញុំអាប់ AGI បាទរបស់ SEO របស់យើងគឺកប់សេរីតែម្ដងហើយប៉ណ្ណឹងគឺល្មមហើយបាទ SEO ណាអូខេ ឥឡូវនេះគឺខ្ញុំអាប់ VIT បាទខ្ញុំអាប់ចំនួន300ណា300 VIT ហើយសល់ប្រហែលគឺខ្ញុំអាប់ AGI សតរសាតែ VIT បាទចំនួនឲ្យមានជាមច្រើនហើយរៀងតန်းជាមុនបាទចំពោះ CVD តែក៏យើងអាចអាប់ VIT ទេបាទនិយាយពីថា hero មហាសែនផុយឯងបាទពួកឯងខ្ញុំធ្លាប់លេងចឹងហ្នឹងណាគឺខ្ញុំដឹងបាទអូខេឥឡូវនេះគឺ VIT បាទចំនួន300ហើយសល់ប្រហែលគឺ AGI បាទចាំអុបចាំបូអូបអេសទេទីខ្ញុំនិយាយប្រាប់វីដេអូត្រុសត្រុសពីមុនអញ្ចឹងបាទគឺអូបអេសអាចមានបានប្រយោជន៍អីទេបាទគឺបាន critical strike នេះតែគឺ critical ហ្នឹងគឺត្រឹមតែ1000អូបអេសគឺ critical ហ្នឹងកៀងត្រឹមតែ100ដូច្នេះកុំអីបាទកុំអីល្អជាងអូខេអញ្ចឹងគឺខ្ញុំអាប់ SCR ចំនួន500 AGI ចំនួន202ហើយនិង VIT ចំនួន300បាទឥឡូវគឺខ្ញុំ klik យកតែម្ដងបាទឃើញទេអ្នកនរអគ្នា គឺ SDR របស់ខ្ញុំគឺ2780ហើយ AGI 1846ហើយចំពោះ INT គឺ1272ហើយចំពោះ VIT គឺ2000 2025ហើយចំពោះ OBS បាទ1137អ្នកអ្នកនរគ្នាមើលប្រសាទៀតបាទ OBS ត្រឹមតែ1000គឺ critical នេះគឺ100 th តែម្ដងបាទគឺឡើងឡើងទៀតហើយហើយចំពោះអីអត្តរបស់ខ្ញុំគឺ15000 011ហើយ ឥណត្តរបស់ខ្ញុំបាយកិតទេគឺត5600ទេហើយចំពោះ accuracy គឺ10000អសិស្រ័យគឺ9214បាទហើយនេះបាទចំពោះ item ខាងវូរបស់ខ្ញុំដាក់នេះបាទគឺគឺខ្ញុំចង់ដាក់ accuracy ក៏បានដែរប៉ុន្តែខ្ញុំនិយាយអញ្ចឹងដាក់ accuracy វាវាយឈឺប៉ុន្តែវាភយវាភយខ្លាំងណាដូច្នេះខ្ញុំអត់ចង់ឲ្យដាក់ទេគឺខ្ញុំដាក់ VT បាទដាក់ HP ចំនួន7000បាទគុណនឹង3ហើយចំពោះ អាយគឺខ្ញុំដាក់ STR គុណនឹង3ចំនួន40ហើយចម្ពោះខាវគឺខ្ញុំដាក់ AGI គុណនឹង3ចំនួន40បើសិនជាប្រិមិត្តចង់ដាក់ខាវ STR ទៀតចង់ឲ្យគ្រប់3000ក៏បានដែរគឺតាមដែលប្រិមិត្តចង់អាប់ទេបើចម្ពោះខ្ញុំគឺខ្ញុំអាប់លាយបាទគឺ AGI ជាមួយ STR ហើយចម្ពោះអឺជែតវិញបាទគឺខ្ញុំដាក់ Creek defend បាទចំនួនអេមានកាតានជាងមុនបន្តិចបាទគឺ18គុណនឹង3ហើយចម្ពោះអឺ នេះបាទចំពោះចែតមួយចំហៀងនេះវិញគឺខ្ញុំដាក់ Quick defend ដែរបាទអានេះក៏វារបៀបតែគ្នាទេអាមួយ Quick defend ហើយអានេះ Quick recall defend បាទគឺខុសគ្នាបន្តិចទេណាវាខុសគ្នាបន្តិចបាទហើយពីរហ្នឹងវាជំនួយរឿងតានដូចមុនហើយចំពោះ item បាទไอวอตគឺខ្ញុំពាក់ยน long ហើយចំពោះ clock បាទ clock គឺខ្ញុំយក VIT ហើយតានហើយចំពោះ clock ខាងអាវនេះគឺខ្ញុំយក STR ជាមួយនឹង HP 3600បាទហើយអតបន្ថែមពីលើហើយចំពោះខៅគឺខ្ញុំអសេស្រ័យមិនស្បាយជាងគឺខ្ញុំយក STR ទៀតហើយចំនួនជំនួយឈាមបាទចំនួន3600ហើយនៅបូក critical increase នឹងចំនួន24ហើយ HP បាទ increase 25%ហើយ red damage 12%ហើយកពីបាក់របស់ខ្ញុំគឺ10មិចបាទហើយមាន Manchester Steel ទេចំពោះ%គឺ92%ទេគឺ%ទី1ណា ដូច្នេះហើយគឺកពីនេះហាត់ចៅដែរលក្ខណៈហាត់យកមករីកອດវីដេអូឲ្យព្រៃមិត្តបើព្រៃមិត្តចង់លក្ខណៈថាហាត់ផ្សេងផ្សេងហើយឡាយលេវលហើយកប់ឲ្យពីរយអីល្អព្រៃមរៃហាត់បន្តទៀតតើហើយចំពោះជីរមូររបស់ខ្ញុំគឺដាក់មិចបាទគឺប៉ុណ្ណឹងគឺអាយធមដែលខ្ញុំបៀលបាទគឺមានតែប៉ុណ្្នឹងទេហើយចំពោះខិនមីនគឺខ្ញុំអត់ស្អាតទេបាទគឺទីទៀតគឺខ្ញុំនឹងអាប់ជូនព្រៃមិត្តទាំងអស់គ្នាដោយសារតែ hello បាទ1 1 upkin min គឺចំណាយពេលយូរដូច្នេះហើយឥឡូវគឺធ្វើម្ដងមួយដំណាក់មួយដំណាក់សិនបាទគឺ up state ហើយបន្ទាប់មកទៀតគឺយើង upkin min បាទអរគុណព្រៃមកទាំងអស់គ្នាបាទគឺមានតែប៉ុណ្្នឹងទេវីដេអូរបស់ខ្ញុំសូមស្លាញ់និងពេញចិត្តបាទសូមកុំភ្លេចជួយចុច like ហើយ subscribe ទាំងអស់គ្នាណាអរគុណអ្នកទាំងអស់គ្នាជាមេបលាបាយបាយ